សូមស្វាគមន៍ចំពោះការចូលទស្សនាវីដេអូរបស់ខ្មែរ Writing ពេលនេះយើងជួបគ្នាជាបន្តទៅទៀតដោយសិក្សាទៅលើមេរៀនថ្មីមួយទៀតគឺជាការសិក្សានៅរឿងទស្សជាតកឬក៏ថារឿងទស្សជាតសង្ខេបនៅក្នុងរឿងទស្សជាតនេះគឺជាអក្សរសិល្ប៍ពុទ្ធនិយមហៅថាពុទ្ធនិយមសុទ្ធដោយបងប្អូនអ្នកសិក្សាខ្លះបានដឹងហើយថានៅក្នុងអក្សរសិល្ប៍ពុទ្ធនិយមឬក៏ចលនាអក្សរសិល្ប៍ពុទ្ធនិយមនេះមាន3គឺពុទ្ធនិយមសុទ្ធពុទ្ធនិយមខ្លាយនិងពុទ្ធនិយមខ្លាយហូហេតនៅក្នុងរឿងទស្សជាតកទាំងអស់មានន័យថារឿងទាំង10ជាតិរបស់ព្រះសម្មាសម្ពុទ្ធនេះគឺគេចាត់ចូលនៅក្នុងរឿងពុទ្ធនិយមសុទ្ធអញ្ចឹងនៅក្នុងរឿងទី1ដែលយើងសិក្សាជាមួយគ្នានៅក្នុងថ្ងៃនេះគឺរឿងតេមិយជាតកឬក៏រឿងព្រះតេមិយហើយរឿងទាំងអស់នេះផងដែរខ្មែររ៉ៃធីងបានដកស្រង់ចេញអំពីសិភុទស្សជាតកសង្ខេបដែលជាការរៀបរៀងរបស់បណ្ឌិតមហាឈឹមស៊ុំមានន័យថាសិភុនេះគឺស្របទៅតាមកម្មវិធីសិក្សារបស់ក្រសួងអប់រំយុវជននិងកីឡាផងដែរដោយសារតែមានការសំណុំពរជាញឹកញាប់នោះថ្ងៃនេះខ្មែររ៉ៃធីងធ្វើតបទៅតាមសំណុំពររបស់អ្នកសិក្សាដោយលើកយកនៅទស្សជាតកឬក៏រឿងទាំង10ដែលនិយាយអំពីការបំពេញបារមីទាំង10របស់ព្រះសម្មាសម្ពុទ្ធនោះមកធ្វើជាបទបង្ហាញម្ដងមួយរឿងម្ដងមួយរឿងតបទៅតាមសំណុំពរផងដែរហើយកុំភ្លេចបងប្អូនអ្នកទស្សនាជួយចុច Like ចុច Share នៅវីដេអូនេះហើយក៏អ្នកមិនតាន់បានចុច Subscribe ក៏ជួយចុច Subscribe និងបើអាចជួយដាក់សញ្ញាកណ្ដឹងដើម្បីគ្រប់គ្រងដើម្បីជាការលើកទឹកចិត្តដល់ខ្មែរ Writing ផងដែរឥឡូវនេះយើងចង់ដឹងថាតើរឿងតេមិយជាតកឬរឿងព្រះតេមិយនេះមានអត្ថន័យយ៉ាងណាហើយនិយាយអំពីការកសាងបារមីមួយណារបស់ព្រះសម្មាសម្ពុទ្ធនោះយើងទៅសិក្សារឿងសង្ខេបទាំងស្រុងដូចតទៅតេមិយជាតកទី1កាលព្រះពុទ្ធជាបរមសាស្តាចារ្យគង់នៅវត្តចេតពន្ធទ្រង់ប្រារព្ធនៅមហាភិនិក្ខមនៈបារមីនេក្ខមៈបារមីការចេញទ្រង់ព្រះភ្នោះជាធម្មជាតិញាំងព្រះអង្គឲ្យដល់ត្រើយគឺព្រះនិព្វានទ្រង់សំដែងធម្មទេសនាថាមេបណ្ឌិតយ៉ាងវិភាវយៈដូចនេះជាដើមសេចក្តីថាថ្ងៃមួយភិក្ខុទាំងឡាយប្រជុំគ្នាក្នុងសាលាធម្មសភាសរសើរនៅមហាភិនិក្ខមនៈបារមីរបស់ព្រះមានបុណ្យព្រះអង្គទ្រង់ព្រះបច្ឆាថាអ្នកទាំងឡាយប្រជុំនិយាយនៅរឿងអ្វីភិក្ខុទាំងនោះក្រាបបង្គំទូលតាមដំណើរទើបព្រះអង្គមានព្រះពុទ្ធដីកាថាឥឡូវនេះតថាគតមានបារមីពេញគ្រប់គ្រាន់ហើយលះបង់រាជសម្បត្តិទៅសាងមហាភិនិស្សក្រមមិនអស្ចារទេបើពីដើមទៅអស្ចារកាលភិក្ខុទាំងឡាយអរតនេក៏ព្រះអង្គទ្រង់សំដែងនៅអតីតនិទានដូចតទៅនេះអតីតេភិក្ខវេពេរិណសិយំកាសិករាជានាមៈធម្មេនៈសមេនៈរាជាងការេសិមនិលភិក្ខុទាំងឡាយក្នុងការកន្លងទៅហើយព្រះមហាក្សត្រព្រះនាមកាសិករាជសោយរាជតាមច្បាប់មានសមភាពក្នុងនគរពេរិណសីទ្រង់ពុំមានព្រះរាជបុត្រឬព្រះរាជធីតាសូម្បីមួយព្រះអង្គសោះអ្នកនគរភ័យខ្លាចផុតព្រះរាជវង្សទើបទ្រង់ឲ្យស្រីស្នំទាំង 16,000 នាក់បួងសួងសម្បុតព្រះអគ្គមហេសីព្រះនាមចន្ទាជាព្រះរាជធីតានៃព្រះបាទមត្តេរាជសមាទានសិលឧបោសថឲ្យធ្វើសច្ចកិរិយាប្រាថ្នាបុត្រដោយអំណាចតេជះសិលឧបោសថទើបព្រះឥន្ទ្រាធិរាជ
អរតនេព្រះពោធិសត្វជាទេវបុត្រនៅឋានត្រៃត្រឹងឲ្យមកចាប់បដិសន្ធិក្នុងផ្ទៃព្រះនាងចន្ទទាននោះថ្ងៃដែលព្រះពោធិសត្វប្រសូតមកមានភ្លៀងឲ្យជោគជំពេញដែនកាសីហាក់ដូចជាធ្វើហរតីនៃមហាជនក្នុងប្រទេសឲ្យទទឹកគ្រប់គ្នាដោយហេតុនេះតើព្រះរាជាទ្រង់ព្រះរាជាទានព្រះនាមព្រះរាជបុត្រនោះថាទេមយៈកុមារកាលព្រះពោធិសត្វបានព្រះជន្មមួយខែពួកស្រីស្នំនាំទៅកល់ព្រះបរមរាជបិតាព្រះអង្គទ្រង់សពព្រះរាជហរតីណាស់ក៏លើកបីត្រោហើយនាំទៅផ្ដេកលើព្រះឧរុនៃព្រះទីនាំងសម្រាប់គង់វិនិច្ឆ័យទោសចោលព្រះអង្គវិនិច្ឆ័យទោសចោល4អ្នកថាចោលម្នាក់ត្រូវវាយរាវដោយរំពាត់ផ្ដៅ1000ខ្វាប់ចោលម្នាក់ត្រូវចងដោយច្រវាក់ដាក់ក្នុងពន្ធនាគារចោលម្នាក់ត្រូវចាក់សម្លាប់ដោយលំពេងចោលម្នាក់ទៀតត្រូវដោតឆ្កាងដោយអណ្ដោតដាច់ស្រួចព្រះពោធិសត្វទ្រង់ព្រះសន្តាប់សេចក្តីវិនិច្ឆ័យនោះក៏មានព្រះទ័យផិតភ័យគិតថាអោព្រះរាជបិតាទ្រង់ធ្វើអំពើសម្រាប់ទៅនរកហើយតើព្រះបិតាជ្រាបជាព្រះរាជបុត្រភ័យថ្ងៃក្រោយមកទ្រង់ឲ្យយកទៅផ្ដេកនៅមហាមន្ទីរក្រោមស្វេតឆ័ត្រដោយការរក្សាដ៏មើងម៉ាត់ព្រះពោធិសត្វតតឃើញស្វេតឆ័ត្រក៏ភ័យទៀតទើបទ្រង់ព្រះចិន្តាថាអាត្មាអញមកពីណាមកនៅក្រោមស្វេតឆ័ត្រនេះទើបទ្រង់ជ្រាបដោយជាទេសរញ្ញានថាមកពីឋានតាវតឹងមកនៅទីនេះមកពីនរកទៅឋានតាវតឹងទៅពីទីកន្លែងនេះទៅនរកព្រោះធ្លាប់ជាស្ដេចសោយរាជនៅនគរនេះអស់20ឆ្នាំដោយទោសនៃការសោយរាជបានទៅរងទុកក្នុងឧសុតិនរក60000ឆ្នាំទ្រង់ជ្រាបដូច្នេះក៏រឹតតែភ័យព្រួយព្រះរាជហឫទ័យខ្លាំងខ្លាចក្រែងជៀសវាងនៅការសោយរាជពុំបានទើបទេវតារក្សាស្វេតឆ័ត្រដែលធ្លាប់ជាមេដាព្រះអង្គក្នុងជាតិមុនថ្វាយយោបល់បញ្ចេញកិច្ចកលដល់ព្រះអង្គថាមេបណ្ឌិតជាយ៉ាងវិភាវិយៈអ្នកកុំប្រកាសនៅភាពជាអ្នកចេះដឹងគឺថាមិនខ្វិនត្រូវធ្វើជាខ្វិនមិនថ្លង់ត្រូវធ្វើជាថ្លង់មិនគោត្រូវធ្វើជាគោជន់ទាំងពួងស្គាល់អ្នកថាជាមនុស្សល្ងង់ក៏ដោយចុះមើលងាយអ្នកយ៉ាងណាក៏ដោយចុះសេចក្តីចម្រើននឹងមានដល់អ្នកដោយវិធីយ៉ាងនេះព្រះពោធិសត្វទ្រង់មានព្រះអាសាសៈធូស្រាលព្រោះពាក្យនៃទេវតានោះទើបទទួលថាខ្ញុំនឹងធ្វើតាមពាក្យរបស់អ្នកអ្នកឈ្មោះថាធ្វើនៅសេចក្តីចម្រើននិងប្រយោជន៍ដល់ខ្ញុំព្រះរាជាទ្រង់ឲ្យនាំកុមារទាំងឡាយ500អ្នកជាបុត្រនៃមន្ត្រីដែលប្រសូតថ្ងៃជាមួយនឹងព្រះពោធិសត្វយកមកឲ្យនៅជាបរិវារដើម្បីបន្តបងនៅសេចក្តីអបសុខនៃព្រះរាជបុត្រកុមារទាំងនោះខ្លះយំខ្លះស្រែកខ្លះទាទឹកដោះឯព្រះមហាបុរសដែលជាមេដោះដាក់ត្រង់ណានៅត្រង់នោះឥតកំរើកឥតយំទាព្រះក្សីរក្សាព្រះរាជាទ្រង់ជ្រាបដូច្នោះក៏ទ្រង់ឲ្យប្រជុំព្រាហ្មណ៍ព្រឹទ្ធបណ្ឌិតអ្នកប្រាជ្ញមកពីគ្រោះជនទាំងនោះយល់ថាដៃជើងមនុស្សខ្វិនមិនមែនយ៉ាងនេះទេចង្ការមនុស្សគោមិនមែនយ៉ាងនេះទេសោតប្រសាទក្នុងត្រចៀកនៃមនុស្សថ្លង់មិនមែនយ៉ាងនេះទេប្រកាសជាមានហេតុទៅបានជាយ៉ាងនេះព្រះពោធិសត្វមិនទ្រង់ព្រះកន្សែងមិនទាព្រះក្សីមិនកំរើកអស់វេលាមួយឆ្នាំទោះបីគេរកឧបាយកលពិសោតដោយទឹកដោះយ៉ាងណាក៏នៅតែដដែលតមកព្រះរាជបិតា
ឲ្យពិសោធដោយហេតុ16ប្រការគឺ1ការពិសោធដោយនំចំណីក្នុងកាលដែលមានប្រជជន16ឆ្នាំកន្លងហើយគឺទ្រង់ឲ្យយកនំចំណីគ្រប់ប្រភេទមកដាក់ជុំវិញព្រះរាជកុមារកណ្ដាលវងទេរកទាំង500 2ការពិសោធដោយផលានុផលក្នុងកាលដែលមានប្រជជន2ឆ្នាំកន្លងហើយគឺទ្រង់ឲ្យយកផ្លែឈើមានប្រការផ្សេងផ្សេងមកតម្កល់ទុកក្នុងទីជិតហើយបញ្ចុកផង3ការពិសោធដោយគ្រឿងកិលាក្នុងឆ្នាំទី3កន្លងហើយគឺទ្រង់ឲ្យយកវត្ថុជាលបែងកូនក្មេងគ្រប់ប្រការមានរូបដំរីជាដើមមកដាក់ក្នុងទីជិតព្រមទាំងនាំក្រសាលផង4ការពិសោធដោយភោជនក្នុងឆ្នាំទី4កន្លងហើយគឺទ្រង់ឲ្យយកភោជនាហារគ្រប់ប្រការមកដាក់ក្នុងភេជ្ជចិត្តព្រះអង្គព្រមទាំងបញ្ចុកផងកុមារឯទៀតដណ្ដើមគ្នានៅវត្ថុទាំងនោះឯព្រះរាជកុមារឥតកំរើកសោះ5ការពិសោធដោយភ្លើងក្នុងឆ្នាំទី5កន្លងហើយគឺទ្រង់ឲ្យធ្វើផ្ទះធំធំមានទ្វារច្រើនបាំងដោយស្លឹកត្នោតជុំវិញឲ្យព្រះពោធិសត្វគង់ក្នុងផ្ទះនោះទើបឲ្យលបឈួលភ្លើង6ការពិសោធដោយដំរីចុះប្រេងក្នុងឆ្នាំទី6កន្លងហើយគឺទ្រង់ឲ្យបង្ហាត់ដំរីមួយឲ្យយ៉ាងស្ទាត់អាចធ្វើបានតាមបង្កប់គ្រប់ប្រការហើយយកដំរីនោះមកឲ្យបំភីព្រះពោធិសត្វដោយប្រការផ្សេងផ្សេង7ការពិសោធដោយពស់ក្នុងឆ្នាំទី7កន្លងហើយគឺទ្រង់ឲ្យយកពស់គ្រប់ប្រភេទមកចងមាត់ហើយយកទៅដាក់ឲ្យពន់ពត់ជុំវិញសកលសរីរៈនៃព្រះពោធិសត្វ8ការពិសោធដោយមហោស្រពក្នុងឆ្នាំទី8កន្លងហើយគឺទ្រង់ឲ្យអ្នកលេងមហោស្រពគ្រប់ប្រភេទគ្រប់និគមជនបទមកបញ្ចេញសិប្បកម្មថ្វាយ9ការពិសោធដោយគ្រឿងអាវុធក្នុងឆ្នាំទី9កន្លងហើយគឺទ្រង់ឲ្យបុរសម្នាក់កាន់គ្រឿងអាវុធផ្សេងផ្សេងទៅកំហែងគំរាមម្ដងម្នាក់ម្ដងម្នាក់10ការពិសោធដោយសូរស័ព្ទត្រែសាំងក្នុងឆ្នាំទី10កន្លងហើយគឺទ្រង់ឲ្យបាំងព្រះសន្ធិយាជុំវិញព្រះសាយនាឲ្យចោះព្រះសន្ធិយាគ្រប់ទិសទាំង4ឲ្យអ្នកផ្លុំសាំងផ្លុំត្រែយ៉ាងពូកែលួបផ្លុំពញាក់តាមប្រហោងព្រះសន្ធិយា11ការពិសោធដោយសូរស័ព្ទស្គរក្នុងឆ្នាំទី11កន្លងហើយគឺទ្រង់ឲ្យវេយស្គរពញាក់12ការពិសោធដោយពន្លឺភ្លើងប្រទីបក្នុងឆ្នាំទី12កន្លងហើយគឺព្រះរាជកុមារពុំដែលប្រទះទីងងឹតព្រះរាជាឲ្យលបលុតភ្លើងព្រមគ្នាឲ្យព្រះរាជកុមារគង់តែមួយព្រះអង្គក្នុងទីងងឹតកំពុងតែងងឹតឲ្យលបបើកភ្លើងព្រមគ្នាដែលមានចំណាំងយ៉ាងខ្លាំង13ការពិសោធដោយរុយក្នុងឆ្នាំទី13កន្លងហើយគឺទ្រង់ឲ្យយកស្គរអំពើមកលេខទឹកលៀបព្រះរាជកុមារពេញសពព្រះសារីរកាយឲ្យរុយទាំងឡាយរោមឯអុក14ការពិសោធដោយគ្រឿងសំអុយក្នុងឆ្នាំទី14កន្លងហើយគឺទ្រង់ឲ្យយកគ្រឿងសំអុយគ្រប់យ៉ាងមានម៉ូតនិងករិស័កជាដើមមកលៀបព្រះពោធិសត្វមកព្រាចពះពេញទីកន្លែងដែលព្រះពោធិសត្វគង់15ការពិសោធដោយដុតភ្លើងឆ្អើរក្នុងឆ្នាំទី15កន្លងហើយ
គឺទ្រង់ញាំងពោធិសត្វឲ្យផ្ទុំលើព្រះមញ្ចាញាំងរាជបុរសឲ្យដុតភ្លើងរោលពីក្រោម16ការពិសោធន៍ដោយមាតុក្រៀមក្នុងឆ្នាំទី16កន្លងហើយគឺទ្រង់ញាំងពួកកញ្ញាដ៏ល្អល្អឲ្យស្អិតស្អាងដោយប្រកាសផ្សេងផ្សេងមកប្រឡូកប្រឡែងប្រឡោមតាមផ្លូវកាមអ្នកចាត់ការពិសោធន៍ទាំង16បែបក្នុងមួយបែបមួយបែបអស់រយៈពេលមួយឆ្នាំមួយឆ្នាំដោយល្បិចផ្សេងផ្សេងយ៉ាងណាក៏ដោយក៏ព្រះពោធិសត្វនៅតែខ្វិនគោថ្លង់ដដែលពុំមានកំរើកដោយការស្រេកឃ្លានដោយការចង់បានដោយការផិតភ័យឡើយកាលបើក្រុមអ្នកពិសោធន៍អស់ចំណេះទាល់គំនិតហើយទៅព្រះមហាក្សត្រទ្រង់ចាត់ឲ្យអញ្ជើញពួកព្រាហ្មណ៍អ្នកទាយលក្ខណៈមកបន្ទោសថាណែព្រាហ្មណ៍ទាំងឡាយក្នុងការដែលព្រះរាជកុមារប្រសូតអ្នករាល់គ្នាទាយថាកុមារនេះប្រកបដោយធញ្ញបញ្ញលក្ខណៈសេចក្តីអន្តរាយរបស់កុមារនេះមិនមានកុមារនេះនឹងមានសមត្ថភាពអាចគ្រប់គ្រងមហាទ្វីបទាំង4មានទ្វីបតូច2000ជាបរិវារបានផងឥឡូវនេះឃើញថាទំនាយនៃអ្នករាល់គ្នានេះផ្ដាស់តែម្ដងព្រាហ្មណ៍ទាំងឡាយគន់គូរមើលទៀតក៏ឃើញទំនាយនៅតែដដែលប៉ុន្តែព្រោះមានសេចក្តីអន់ចិត្តក៏បែរជាកែថាសូមទ្រង់ព្រះមេត្តាប្រោះគ្មានអ្វីដែលទូលព្រះបង្គំគ្រប់គ្នាពុំឃើញនោះទេប៉ុន្តែកុមារនេះគឺព្រះរាជត្រកូលទាំងឡាយបួងសួងសុំបានមកបើខ្ញុំព្រះអង្គទាំងឡាយក្រាបទូលថាកុមារកាលៈកណីដូច្នេះសមជាព្រះអង្គនឹងមានព្រះរាជចហឫទ័យទោមនស្សហេតុដូច្នេះបានជាពុំក្រាបបង្គំទូលតាមត្រង់ព្រះរាជាទ្រង់ព្រះបច្ឆាថាឥឡូវនេះគួរយើងធ្វើដូចម្តេចក្រាបបង្គំទូលថាកាលបើព្រះរាជកុមារគង់នៅក្នុងព្រះរាជដំណាក់នេះនឹងមានសេចក្តីអន្តរាយដល់ព្រះជន្មាយុព្រះអង្គឬដល់ស្វេតឆ័ត្រឬក៏ដល់ព្រះអគ្គមហេសីដូច្នេះសូមព្រះអង្គកុំបង្អែបង្អង់ឡើយសូមទ្រង់ញាំងនាយសារថីឲ្យទំរត់អពមង្គលដោយសេះអពមង្គលផ្ដេកព្រះរាជកុមារលើរថនោះឲ្យនាំចេញតាមទ្វារខាងលិចទៅជីកដីកប់សម្រាប់ចោលឲ្យព្រៃខ្មោចទៅព្រះរាជាទ្រង់អនុម័តតាមសម្ដីពួកព្រាហ្មណ៍ព្រះនាងចន្ទាទេវីស្ទុះមកប្រញាប់ប្រញាល់តែមួយព្រះអង្គឯងទ្រង់ព្រះកន្សែងអង្វរករព្រះរាជាថាទោះបីម្ដេចម្ដាក៏សូមព្រះអង្គទ្រង់ព្រះរាជានុញ្ញាតឲ្យបុត្រខ្ញុំម្ចាស់សោយរាជកំខានព្រះរាជាពុំព្រមព្រះនាងសុំត្រឹម7ឆ្នាំ7ខែ8ថ្ងៃក៏ព្រះរាជាពុំព្រមព្រះនាងសុំត្រឹម7ថ្ងៃទៅព្រះមហាក្សត្រទ្រង់ព្រះរាជានុញ្ញាតហើយចាត់ការធ្វើរាជាភិសេកថ្វាយរាជសម្បត្តិចំពោះព្រះតេមិយរាជកុមារព្រះនាងចន្ទាជាព្រះវររាជមេដាតែងអង្វកសពតិវិរិទ្រីថាហៃតេមិយកុមារកូនម្ដាយថ្មិចភ្នែកពុំលក់សោះអស់16ឆ្នាំហើយហឫទ័យរបស់ម្ដាយស្ទើរបែកធ្លាយហើយព្រោះម្ដាយដឹងថាកូនឯងមិនខ្វិនខ្វង់គោះថ្លង់ទេប៉ុន្តែក្រាញមិនព្រមស្រដីសោះហៃកូនប្រុសបាជាបុត្រតែមួយកុំឲ្យម្ដាយព្រួយដល់ណាទៅទៀតនិយាយនឹងម្ដាយមួយម៉ាត់មកណាកូនទោះបីព្រះមេដាអង្វរករអស់វេលា7យប់7ថ្ងៃក៏ពោធិសត្វពុំស្រដីដល់ថ្ងៃគម្រប់8ព្រ
រះនរុបតីកាសិករាជត្រាស់ព្រះរាជបញ្ជាឲ្យសនន្ទសារថីទឹមរត់នាំព្រះពោធិសត្វទៅកប់សម្លាប់ចោលសនន្ទសារថីទទួលធ្វើតាមព្រះរាជបញ្ជាប៉ុន្តែដោយអនុភាពព្រះរាជកុមារក៏ទេវតាបង្វែរឲ្យទឹមនៅរត់មង្គលដោយសេះទាំងឡាយជាមង្គលនាំពោធិសត្វចេញទៅតាមទ្វារខាងកើតទៅវិញចេញពីនគរអស់ផ្លូវចម្ងាយ3យោជន៍ដល់ព្រៃស្នាប់មួយសារថីស្មានជាព្រៃខ្មោចក៏ដោះសេះបញ្ឈររទេះដោះគ្រឿងអំពោរបស់ព្រះមហាសត្វវិជ្ជាបង្វិចហើយទាញជាប់កាប់កាប់រណ្ដៅរៀង4ជ្រុងលំដាប់នោះព្រះមហាសត្វទ្រង់ព្រះចិន្តាថាកាលនេះជាកាលគូអាត្មាអញព្យាយាមហើយក៏ក្រោកច្របាច់ព្រះហស្សឆ្វេងដោយព្រះហស្សស្ដាំច្របាច់ព្រះហស្សស្ដាំដោយព្រះហស្សឆ្វេងច្របាច់ព្រះបាទាដោយព្រះហស្សទាំងពីរហើយចុះចាក់រត់ឈានពី3ជំហានស្មានបានថាបើទៅមួយថ្ងៃចម្ងាយមួយយោជន៍ក៏បានហើយទ្រង់ព្រះចិន្តាទៀតថាបើនាយសារថីចាប់ក្រញិចព្រះអង្គកប់នៅក្នុងរណ្ដៅព្រះអង្គអាចក្រញិចនាយសារថីវិញបានតើព្រះអង្គចង់លបងព្រះពលក៏ចាប់ទីបំផុតរទេះរត់ក្រវីវលខ្ញាល់ដូចជាគេក្រវីកូនរទេះសម្រាប់កូនក្មេងលេងហើយទ្រង់មានព្រះរាជបំណងចង់បានគ្រឿងប្រដំស្អិតស្អាងព្រះកាយព្រះអិនឲ្យវិសកម្មទេវបុត្រយកគ្រឿងមហាប្រសាទមកថ្វាយទ្រង់តែងព្រះកាយហើយស្ដាច់ទៅសួរនាយសារថីដែលកំពុងលងរណ្ដៅថាណែសារថីអ្នកជីករណ្ដៅដើម្បីអ្វីអ្នកនឹងធ្វើនៅអ្វីដោយរណ្ដៅនេះនាយសារថីឬព្រះរាជបន្ទូលនោះមិនបានទាំងងើបមើលលើផងក៏លងរណ្ដៅបណ្ដើរនិយាយបណ្ដើរថាព្រះរាជបុត្រដែលកើតមកហើយគួផងខ្វិនផងដូចជាគ្មានចិត្តខ្ញុំនេះព្រះរាជាត្រាស់ប្រើមកថាត្រូវឯងជីកកប់នៅកូនអញក្នុងព្រៃចុះព្រះពោធិសត្វថាខ្ញុំមិនថ្លង់មិនគួមិនខ្វិនទេមិនមែនវិកលវិការទេណែនាយសារថីបើអ្នកកប់ខ្ញុំក្នុងព្រៃអ្នកឈ្មោះថាធ្វើខុសច្បាប់អ្នកចូលមើលផ្លូវនឹងដើមដៃខ្ញុំចូលស្ដាប់សម្ដីខ្ញុំនាយសារថីងើបមើលខាងលើឃើញរូបសម្បត្តិរបស់ព្រះអង្គឥតស្គាល់សោះក៏សួរថាអ្នកជាទេវតាឬជាកន្ធពឬជាបុរន្ទៈសកទេវរាជអ្នកជាអ្វីជាកូនអ្នកណាធ្វើម្ដេចខ្ញុំនឹងស្គាល់អ្នកបានព្រះពោធិសត្វថាខ្ញុំមិនមែនជាទេវតាមិនមែនជាកន្ធពមិនមែនជាបុរន្ទសកទេវរាជទេអ្នកឯងប្រុងនឹងកប់បុគ្គលណាក្នុងរណ្ដៅបុគ្គលនោះគឺខ្ញុំជាបុត្រព្រះបាទកាសិករាជអ្នកឯងរស់នៅយ៉ាងស្រួលព្រោះអាស្រ័យព្រះរាជាអង្គណាខ្ញុំជាបុត្រព្រះរាជាអង្គនោះណែនាយសារថីបើអ្នកឯងកប់ខ្ញុំក្នុងព្រៃអ្នកឯងឈ្មោះថាធ្វើខុសធម៌បុគ្គលអង្គុយឬដេកក្រោមម្លប់ឈើណាមិនកប់បីកាច់មែកឈើនោះទេព្រោះនឹងត្រូវចាត់ជាមនុស្សទ្រុះមិត្តឯមនុស្សទ្រុះមិត្តជាមនុស្សលេមក់ណាស់ព្រះរាជាទុកដូចជាដើមឈើខ្លួនខ្ញុំទុកដូចជាម៉ែឈើអ្នកឯងទុកដូចជាបរោះអ្នកចូលទៅជ្រក់បុគ្គលណាមិនទ្រុះមិត្តបុគ្គលនោះបើទុកជាចេញផុតអំពីផ្ទះរបស់ខ្លួនក៏នៅតែជាអ្នកមានភក្សាហាច្រើនជន់ច្រើនអ្នកអាចចិញ្ចឹមជីវិតដោយសារបុគ្គលនោះបានបុគ្គលណាមិនទ្រុះមិត្តបុគ្គលនោះទៅកាន់ជនបទនិគមរាជធានីណា
គេតែងបូជាក្នុងទីទាំងអស់នោះបុគ្គលណាមិនត្រុសមិត្តបុគ្គលនោះពួកចៅក៏មិនកំហែងក្សត្រក៏មិនមើលងាយបុគ្គលនោះរមែងកន្លងនៅសត្រូវទាំងអស់បុគ្គលណាមិនត្រុសមិត្តបុគ្គលនោះមិនខឹងរមែងមកកាន់ផ្ទះរបស់ខ្លួនដោយទឹកមុខរីករាយហើយជាអ្នកត្រូវគេទទួលដោយការរីករាយក្នុងសាលប្រជុំទាំងជាបុគ្គលឧត្តមរបស់ក្រុមញាតិផងបុគ្គលធ្វើសក្ការៈបូជាចំពោះមិត្តរមែងត្រូវមិត្តធ្វើសក្ការៈបូជាវិញអ្នកគោរពសំពះមិត្តរមែងបានសេចក្តីគោរពនឹងការសំពះវិញបុគ្គលមិនត្រុសមិត្តរមែងពេញដោយគុណដោយយសសបរិវារនិងកតស័ព្ទបុគ្គលណាមិនត្រុសមិត្តបុគ្គលនោះរមែងរុងរឿងដូចភ្លើងដូចទេវតាជាអ្នកមិនលះបង់ចាកសេរីឡើយបុគ្គលណាមិនត្រុសមិត្តសត្វចិញ្ចឹមមានកោជាដើមរបស់បុគ្គលនោះរមែងក្រៃកូនច្រើនពូជទាំងឡាយដែលបុគ្គលនោះដាំរមែងដោះដាលឲ្យផលល្អបុគ្គលនោះសំបីធ្លាក់ទៅក្នុងជ្រោះជាដើមក៏រមែងបានទីពឹងបុគ្គលណាមិនត្រុសមិត្តសត្រូវទាំងឡាយគ្របសង្កត់បុគ្គលនោះមិនបានដូចជាខ្យល់គ្របសង្កត់មិនបាននៅដើមជ្រៃដែលមានឫសនិងពួរច្រែងជុំវិញនាយសារថីបង្គំទូថាសូមទ្រង់ស្ដេចមកទូលព្រះបង្គំជាខ្ញុំនិងនាំព្រះអង្គទៅកាន់ព្រះរាជដំណាក់សូមទ្រង់សោយរាជចុះសេចក្តីចម្រើននិងមានដល់ទ្រង់ទ្រង់នៅធ្វើអ្វីក្នុងព្រៃព្រះតេមិយថាណែនាយសារថីរាជសម្បត្តិណាដែលខ្ញុំត្រូវបានដោយអធម្មចរិយៈឬដោយជន់ជាញាតឬក៏ដោយទ្រពខ្ញុំមិនត្រូវការដោយរាជសម្បត្តិនោះទេសារថីថាបបិទ្ធព្រះរាជបុត្រសូមទ្រង់ស្ដាច់ទៅអំពីទីនេះដើម្បីទូលព្រះបង្គំជាខ្ញុំបាននៅរង្វាន់ព្រោះថាបើព្រះអង្គស្ដាច់ទៅហើយព្រះបិតាមេដានិងប្រទាននៅរង្វាន់ដល់ទូលព្រះបង្គំជាខ្ញុំពួកស្រីស្នំពួករាជកុមារពួកឈ្មួញពួកព្រាមពួកមោដំរីពួកពលរក្សាព្រះអង្គពួកពលថ្មើរជើងពួកអ្នកជនបទនឹងឲ្យនៅគ្រឿងបណ្ណាការទាំងឡាយដល់ទូលព្រះបង្គំជាខ្ញុំព្រះពោធិសត្វថាណែនាយសារថីខ្ញុំគឺព្រះរាជបិតាមេដាបោះបង់ហើយផ្ទះរបស់ខ្ញុំមិនមានទេខ្ញុំនឹងបួសនៅក្នុងព្រៃតែម្នាក់ឯងមិនប្រាថ្នានៅកាមទាំងឡាយឡើយផលប្រយោជន៍សម្រាប់ដល់ខ្ញុំកាលមិនប្រញាប់ប្រញាល់អស់16ឆ្នាំខ្ញុំជាអ្នកមានព្រះមេចរិយៈធោចាស់ខ្លាហើយចេញផុតហើយនឹងមានភ័យអំពីទីណាសារថីថាព្រះអង្គមានព្រះបន្ទូលពីរោះក្បោះក្បាយយ៉ាងនេះហេតុអ្វីមិនមានព្រះបន្ទូលក្នុងសំណាក់ព្រះបិតាមេដាក្នុងពេលនោះព្រះពោធិសត្វថាខ្ញុំខ្វិនព្រោះមិនមានសញ្ញាក៏ទេថ្លង់ព្រោះមិនមានសោតៈប្រសាទក៏ទេគោព្រោះមិនមានជីវហាប្រសាទក៏ទេខ្ញុំរំលឹកឃើញនៅជាតិមុនដែលខ្ញុំបានសោយរាជហើយធ្លាក់ទៅនរកគូស្ញាប់ឯណោះទេតើបានជាខ្ញុំមិននិយាយត្បិតថាខ្ញុំសោយរាជតែ20ឆ្នាំឆេះក្នុងនរកអស់80000ឆ្នាំសារថីថាបោះពិតព្រះរាជបុត្រទូលព្រះបង្គំជាខ្ញុំនឹងបួសក្នុងសំណាក់ព្រះអង្គដែរសូមទ្រង់ព្រះរាជាអនុញ្ញាតឲ្យបួសផងព្រោះទូលបង្គំជាខ្ញុំពេញចិត្តនឹងបព្វជិះដែរព្រះតេមិយថាមិនបានទេសារថីអ្នកឯងចូលប្រគល់រដ្ឋធ្វើខ្លួនឲ្យអស់បំណុលសិនសឹមមកចុះព្រោះបព្វជិះរមែងសម្រាប់ដល់បុគ្គលមិនមានបំណុលជាកម្មដែលពួកអេសីសរសើរហើយសារថីថា
សូមសេចក្តីចម្រើនមានចំពោះព្រះអង្គទូលព្រះបង្គំជាខ្ញុំនឹងធ្វើតាមព្រះបន្ទូលព្រះអង្គសូមព្រះអង្គគង់ក្នុងទីនេះទម្រាំទូលព្រះបង្គំជាខ្ញុំនាំព្រះរាជាមកដល់នាំព្រះរាជាមកដល់ព្រះបិតារបស់ព្រះអង្គទ្រង់ទតឃើញហើយសមជានឹងមានព្រះរាជាហឫទ័យរីករាយព្រះពោធិសត្វថាខ្ញុំនឹងធ្វើតាមពាក្យរបស់អ្នកឯងខ្ញុំមានបំណងនឹងជួបព្រះបិតារបស់ខ្ញុំដែលទ្រង់ស្ដេចមកក្នុងទីនេះអ្នកឯងទៅចុះទៅក្រាបបង្គំទូលនៅការថ្វាយបង្គំនិងសេចក្តីសុខរបស់ខ្ញុំដល់ព្រះបិតាមាតានិងញាតិការទាំងឡាយផងទ្រង់មានព្រះបន្ទូលតែប៉ុណ្ណេះក៏ទ្រង់ព្រះភ្នោះជាឥសីភ្លាមនៃសារថីថ្វាយបង្គំលាមនីមនីបរតទៅព្រះរាជវាំងវិញសម្ដេចព្រះវររាជមាតាតតឃើញរត់ទៅទេក៏មានព្រះនេត្រពោពេញដោយព្រះអសុធិរេទ្រង់ព្រះកន្សែងថានាយសារថីសម្លាប់កូនអញហើយមកវិញទៅទេតើបទ្រង់ព្រះពុឆាចំពោះនាយសារថីថាកូនខ្ញុំគួថ្លង់ខ្វិនខ្វង់មែនឬកាលអ្នកឯងកប់ក្នុងដីកូនខ្ញុំពិលៀបដែរឬអ្វីសារថីទូលថាបោះពិតព្រះនាងម្ចាស់ព្រះរាជបុត្រនោះមិនមែនគួថ្លង់ខ្វិនខ្វង់ទេមានព្រះកាយពលរឹងប៉ឹងរហ័សរហួនណាស់ទាំងព្រះបន្ទូលក៏ច្បាស់ក្បោះក្បាយប៉ុន្តែទ្រង់ខ្លាចរាជសម្បត្តិទេតើទើបបានជាធ្វើកិរិយាពុតត្បុតច្រើនយ៉ាងនេះបើព្រះនាងសពព្រះរាជហឫទ័យក្នុងការឃើញព្រះរាជបុត្រទូលព្រះបង្គំនឹងនាំទៅឲ្យដល់ទីនោះព្រះបាទកាសិករាជទ្រង់ជ្រាបហើយទ្រង់ញ៉ាំងនៃក្រមគ្រប់តំណែងឲ្យចាត់ចែងរៀបចំដំណើរទៅកាន់សំណាក់ព្រះរាជបុត្រទ្រង់មាននាយសារថីជាមគុទេសបានស្ដេចទៅដល់កន្លែងដែលព្រះតេមិយកុមារគង់នៅព្រះតេមិយទ្រង់តតឃើញព្រះបិតាកំពុងស្ដេចមកទ្រង់ក្រោកទទួលព្រះរាជដំណើរដោយការបដិសន្ធារៈយ៉ាងរុះរាយហើយស្ដេចព្រះវររាជបិតាឲ្យគង់លើកំរាលស្លឹកឈើឲ្យសោយព្រះឧណោទកៈដោយស្ងោស្លឹកឈើមិនមានរស់ប្រៃថាសូមព្រះអង្គសោយចុះព្រោះព្រះអង្គជាភ្ញៀវរបស់អាត្មាដែលទៅមកដល់ថ្មីព្រះរាជាថាខ្ញុំមិនបរិភោគស្លឹកនេះទេខ្ញុំបរិភោគតែបាយស្រូវសាលីលាយដោយសាច់ដ៏ស្អាតសេចក្តីអស្ចារ្យកើតដល់ខ្ញុំព្រោះឃើញលោកនៅស្ងាត់តែម្នាក់ឯងបរិភោគភោជនបែបនេះសោះម្តេចក៏មានសម្បុរស្រស់ដល់ម្លេះព្រះតេមិយថាបបិទ្ធព្រះរាជាអាត្មាភាពម្នាក់ឯងសឹងលើកំរាលស្លឹកមិនមានសោកនិងអារម្មណ៍ដែលកន្លងហើយមិនប្រាថ្នានៅអារម្មណ៍ដែលមិនតន់មកដល់បានជាសម្បុរអាត្មាភាពស្រស់ថ្លាពួកជនពាលតែងរីងស្ងួតដូចដើមបបោសដែលគេដកចោលហាលថ្ងៃព្រោះប្រាថ្នានៅអារម្មណ៍ដែលមិនតន់មកដល់ព្រោះតាមសោកនៅអារម្មណ៍ដែលកន្លងទៅហើយព្រះរាជាថាណែកូនចៅនឹងឲ្យដល់នៅពលដំរីពលរត់ពលសេះពលថ្មើរជើងពួកជនពាក់គ្រឿងក្រោះស្រីស្នំនិងនិវេសនដ្ឋានទាំងឡាយជាទីត្រេកអរចូលបាញ៉ាំងកូនទាំងឡាយឲ្យកើតក្នុងស្រីទាំងនោះហើយសឹមបុះវិញចុះបាឯងជាក្មេងកំឡោះមានសក់ខ្មៅស្រិលចូលសោយរាជចុះសេចក្តីចម្រើននឹងមានដល់បាបានៅក្នុងព្រៃធ្វើអ្វីព្រះតេមិយថាមនុស្សកំឡោះគួរតែប្រព្រឹត្តប្រាំចរិយធម៌ព្រោះថាបព្វជិរបស់មនុស្សកំឡោះពួកអេសីសរសើរហើយអាត្មាភាពនឹងប្រព្រឹត្តប្រាំចរិយធម៌ពុំត្រូវការដោយរាជសម្បត្តិទេ
បបិទ្ធព្រះបិតាមេដាអាត្មាភាពឃើញគេនៅក្មេងៗតើបនឹងចេះនិយាយក៏ស្លាប់ដែរឃើញកុមារីមានសម្បល់ដូចមាសក៏ស្លាប់ដែរតើនរណាទុកចិត្តក្នុងជីវិតនោះថាអាត្មាអញនៅក្មេងមិនតន់ស្លាប់ទេដូច្នេះបានអាយុនេះកុមារក៏គង់តែថយតិចទៅតិចទៅព្រោះការកន្លងទៅនៃយប់និងថ្ងៃកាលបើយប់និងថ្ងៃមិនកន្លងទៅទទេទទេទេសត្វលោកក៏ឈ្មោះថាត្រូវសត្រូវបៀតបៀនជានិច្ចផងត្រូវសត្រូវរូបរិទ្ធជានិច្ចផងបើយ៉ាងនេះតើព្រះអង្គនឹងអភិសេកអាត្មាភាពក្នុងរាជសម្បត្តិដូចម្តេចរបស់ដែលគេត្រូវត្បាញនឹងជារបស់នៅសល់តិចខាងមុខយ៉ាងណាមិញជីវិតរបស់សត្វទាំងឡាយក៏យ៉ាងនោះដែរផ្លូវទឹកដ៏ពេញកាលហូរទៅមិនត្រឡប់ថយក្រោយវិញយ៉ាងណាមិញអាយុរបស់មនុស្សទាំងឡាយកាលកន្លងទៅមិនត្រឡប់វិញយ៉ាងនោះដែរផ្លូវទឹកដ៏ពេញនាំយកទៅនៅឈើទាំងឡាយក្បែរច្រាំងយ៉ាងណាមិញជារានិងមរណៈនាំសត្វទៅទាំងអស់ក៏យ៉ាងនោះដែរប្រយោជន៍អ្វីដោយត្រប់បើត្រប់តែងអស់ទៅប្រយោជន៍អ្វីដោយភរិយាបើភរិយាគង់តែនឹងស្លាប់ប្រយោជន៍អ្វីដោយវីបើវីត្រូវជរាគ្រប់សង្កត់ពុំខានផ្លែឈើទាំងឡាយតែងមានភ័យអំពីការជ្រុះជនិតយ៉ាងណាមិញសត្វទាំងឡាយតែងមានភ័យអំពីសេចក្តីស្លាប់ជនិតយ៉ាងនោះដែរជន់ច្រានគ្នាពួកខ្លះដែលគេឃើញក្នុងវេលាព្រឹកគេតែងមិនឃើញក្នុងវេលាល្ងាចពួកខ្លះដែលគេឃើញក្នុងវេលាល្ងាចតែមិនឃើញក្នុងវេលាព្រឹកសេចក្តីព្យាយាមក្នុងកុសលគេគួរធ្វើក្នុងថ្ងៃនេះឯងបុគ្គលណាអាចដឹងថាសេចក្តីស្លាប់នឹងមានក្នុងថ្ងៃស្អែកបើការបណ្ដោះបណ្ដៃអំពីសេចក្តីស្លាប់ដែលមានសេនាច្រើននោះមិនមានដល់យើងសោះពួកចៅទាំងឡាយតែងប្រាថ្នាទ្របបបិទ្ធព្រះរាជាអាត្មាភាពផុតស្រឡះហើយអំពីបំណងគឺការប្រាថ្នាទ្របបបិទ្ធព្រះរាជាសូមព្រះអង្គមកសូមព្រះអង្គត្រឡប់ព្រះរាជហឫទ័យអាត្មាភាពមិនត្រូវការដោយរាជសម្បត្តិទេសម័យនោះព្រះបាទកាសិករាជនិងព្រះនាងចន្ទទាទេវីព្រមទាំងស្រីស្នំ 16,000 នាក់ហើយនឹងពួករាជបរិពារមានអាមាត្យជាដើមក៏សពព្រះរាជហឫទ័យនឹងទ្រង់ព្រះភ្នោះដែរតើបទ្រង់ឲ្យចំហឃ្លាំងទាំងអស់ថាជន់ណាប្រាថ្នាអ្វីចុះយកចុះហើយទៅទ្រង់ព្រះភ្នោះតាមព្រះរាជបុត្រសូមបីអ្នកផ្សារក៏ចំហទ្វារផ្សារទៅបួសតាមព្រះរាជាដែរនៅពេញពេញអាស្រមដែលព្រះអិននិមិត្តថ្វាយចំងាយមួយជ្រុងមួយជ្រុងបីយោជបីយោជបានសម្រេចនៅសមាបត្តិ8និងអភិញ្ញា5ទាំងអស់គ្នាគ្រានោះស្ដេចសមន្តរាជទាំងឡាយបានឮថាព្រះបាទកាសិករាជទៅទ្រង់ព្រះភ្នោះហើយក៏មកបន្តបន្តគ្នាចំនួន3ប្រទេសដើម្បីប្រជែងយករាជសម្បត្តិក្នុងនគរពេរណាសីហើយប្រែប្រតិទៅទ្រង់ព្រះភ្នោះតាមទាំងអស់ទៀតបានសម្រេចនៅសមាបត្តិដូចគ្នាដែរពួកដំរីពួកសេះខ្លាយជាដំរីព្រីសេះព្រីអស់ដែលមានសេចក្តីសោមនស្សនិងម្ចាស់ខ្លួនទ្រង់ព្រះភ្នោះលុះស្លាប់ទៅបានទៅកើតជាទេវបុត្រនៅឆរកាមាវជ្រៈសួរឯតាបោះនឹងតាបសិនីមានព្រះពោធិសត្វជាប្រធានឋិតនៅដល់ជីវិតបរិយោសានបានទៅកើតក្នុងព្រហ្មលោកគ្រប់គ្រប់ព្រះអង្គងសម្ដេចព្រះបរមសាស្តានាំព្រះធម៌ទេសនានេះមកសម្ដែងហើយទ្រង់ប្រជុំជាដកថាទេវតារក្សាស្វេតឆ័ត្រក្នុងគ្រានោះគឺជាព្រះនាងឧបលវណ្ណាថេរី
នាយសារថីគឺជាសារីបុត្រធេព្រះឥន្ទគឺជាអនុរុទ្ធធេព្រះមេដាព្រះបិតាទាំងឡាយគឺជាព្រះមហារាជត្រកូលបរិស័ទទាំងឡាយគឺជាពុទ្ធបរិស័ទក្នុងគ្រាឥឡូវនេះឯបណ្ឌិតដែលពុទ្ធធ្វើជាគោគឺអង្គអញ្ញតថាគតជាព្រះសម្មាសម្ពុទ្ធនេះឯញោមអញ្ចឹងការសង្ខេបរឿងព្រះតេមិយជាតកដែលដកស្រង់ចេញអំពីសំណៅដើមទាំងស្រុងនោះគឺមានតែប៉ុណ្ណេះឯងហើយពាក្យពេចន៍ត្រង់ណាដែលជាការខុសឆ្គងឬក៏ខ្មែររៃធិញអានទៅរំលងសូមបងប្អូនខន្តីអធិស្ឋៃហេតុដូច្នេះហើយបានជាខ្មែររៃធិញដាក់សំណេរឲ្យបងប្អូនអ្នកសិក្សាអានជាមួយគ្នាតែម្ដងដើម្បីងាយស្រួលនៅក្នុងការកែតម្រូវនិងការកត់យកពាក្យដែលបងប្អូនអ្នកសិក្សាស្ដាប់ទៅហើយអាចថាសរសេរមិនចេញឬក៏មិនដឹងរបៀបសរសេរជាដើមជាចុងក្រោយសូមអរព្រះគុណនិងអរគុណណាស់សម្រាប់ការទស្សនាក៏ដូចជាការគាំទ្រនៅរាល់វីដេអូទាំងអស់របស់ខ្មែរ Writing សូមបានសេចក្តីសុខចម្រើនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយជាបន្តទៀត។